បានញ៉ាល់មន្តការគ្រប់នឹងជំរាបសួរសម្តេចទ្រង់ឯកឧត្តមលោកញ៉ាលោកជំទាវលោកលោកស្រីនិងប្រិយមិត្តដែលកំពុងតែទស្សនាកម្មវិធីព័ត៌មានប្រចាំថ្ងៃជាទីគោរពនិងជាទីមេត្រីបាទសម្រាប់ថ្ងៃនេះដែរត្រូវនឹងថ្ងៃសុក្របី ក្នុងរយៈពេលជាង3ឆ្នាំកន្លងមកនេះបាទតាមការកត់សម្គាល់ពីប្រមុខការទូតកម្ពុជាឯកឧត្តមទេសរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឃើញថាទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរប្រតិជនជាតិកម្ពុជានិងសាធារណរដ្ឋឥណ្ឌូនេស៊ីមានការរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងនោះរួមមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការការទូតវិស័យពាណិជ្ជកម្មទេសចរជាដើម ការលើកឡើងរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីប្រាក់សុខុនបែបនេះគឺធ្វើឡើងនៅក្នុងជំនួបសម្ដែងការគួរសមនិងជម្រាបលាពីឯកឧត្តម Pitono Purnomo ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋឥណ្ឌូនេស៊ីប្រចាំកម្ពុជាដែលត្រូវបញ្ចប់អាណត្តិនៅទីស្តីការក្រសួងកាលពីថ្ងៃទី 16 ខែវិច្ឆិកាឆ្នាំ2017ឯកឧត្តមទេសរដ្ឋមន្ត្រីបានមានប្រសាសន៍លើកឡើងទៀតថាក្រៅពីទំនាក់ទំនងកិច្ចសហប្រតិបត្តិការល្អភាពជាដៃគូក្នុងសមាគមអាស៊ាន ប្រទេសកម្ពុជានិងប្រទេសឥណ្ឌូនេស៊ីក៏ធ្លាប់មានប្រវត្តិទំនាក់ទំនងការទូតជាមួយគ្នាតាំងពីយូរណាស់មកហើយដែរពិសេសក្នុងដំណាក់កាលដែលកម្ពុជាធ្វើការបង្រួបបង្រួមជាតិដើម្បីបញ្ចប់ភ្លើងសង្គ្រាមផ្ទៃក្នុងប្រទេសឥណ្ឌូនេស៊ីបានបញ្ជូនកងកម្លាំងមកឃាវក្រោមឆ័ត្រអង្គការសហប្រជាជាតិមកចូលរួមថែរក្សាសន្តិភាពនៅលើទឹកដីកម្ពុជាដែលទំនាក់ទំនងនៃកិច្ចសហប្រតិបត្តិការនេះដែរបានបន្តរហូតដល់បច្ចុប្បន្
ដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការវិស័យការពារជាតិរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរថែមទៀត បាទតកតងទៅនឹងការលើកឡើងរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីប្រាក់សុខុនចង់ឲ្យមានជើងហោះហើរត្រង់ពីប្រទេសឥណ្ឌូនេស៊ីមកកាន់ប្រទេសកម្ពុជាឯកឧត្តមពីតូណូភូណូម៉ូបានសន្យាថានឹងខិតខំជួយជំរុញនិងសម្របសម្រួលឲ្យមានការហោះហើរឡើងវិញបាទព្រោះកន្លងមកកម្ពុជានិងឥណ្ឌូនេស៊ីធ្លាប់បានចុះអនុស្សរណៈជាមួយគ្នាលើវិស័យដឹកជញ្ជូនតាមផ្លូវអាកាសផងដែរ បាទអរគុណទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទគណៈពិធីនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិន